ដល់កោហើយក្រោយចូលឆ្នាំចប់សម្រាប់រាយប៉ាយពេញផ្លូវប្រភពពីប្រជាពលរដ្ឋនៅទីប្រជុំជនបានឲ្យដឹងថាសម្រាប់ដែលឃើញនៅស្អេកស្កាតាមចិញ្ចើមផ្លូវនិងនៅជើងទេផ្លូវនេះមានប្រភពមកពីមនុស្សចំនួន2ក្រុមទី1គឺក្រុមម៉ូតូរមាក់លក់ផ្លែឈើដែលនៅមុនចូលឆ្នាំប៉ុន្មានថ្ងៃមានអ្នកដំណើរឆ្លងកាត់ស្ពានអ្នកលឿងច្រើនក្រុមអ្នកលក់ផ្លែឈើប្រមាណជាង20រមាក់បានយកផ្លែឈើមកលក់នៅលើផ្លូវនេះហើយសម្រាប់ប្រភេទថង់ផ្លាស្ទិកនិងកេសណោដែលពួកគាត់លក់ផ្លែឈើអស់ពួកគាត់បានបោះចោលនៅលើជើងទេផ្លូវនេះតែម្ដងចំណែកប្រភពមួយទៀតគឺក្រុមប្រជាពលរដ្ឋដែលធ្វើដំណើរតាមម៉ូតូរថយន្តឆ្លងកាត់ស្ពានអ្នកលឿងបានឈប់ចុះទិញផ្លែឈើពីក្រុមម៉ូតូរមាក់ដែលដាក់លក់នៅចិញ្ចើមផ្លូវពេលនោះអ្នកខ្លះហូបបាយហូបទឹកចំណីផ្សេងៗរួចក៏នាំគ្នាបោះសំរាមទម្លាក់ទៅលើចិញ្ចើមផ្លូវខ្លះបោះទៅជើងទេផ្លូវលុះពេលចូលឆ្នាំចប់ត្រឡប់ពីស្រុកកំណើតវិញក៏ឈប់ទិញនៅទីតាំងនេះទៀតនិងបន្តចោលសំរាមបែបនេះទៀតទើបធ្វើឲ្យសំរាមកាន់ឡើងស្កេចស្កាស់ពេញផ្លូវបែបនេះទៅជាមួយគ្នានេះដែរប្រជាពលរដ្ឋទាំងនោះបានសំណូមពរទៅខាងអាជ្ញាធរស្រុកពីមរោសូមមេត្តាជួយចាត់វិធានការប្រមូលសម្អាតសំរាមទាំងនេះឲ្យបានស្អាតផងដើម្បីជាសុភមង្គលភាពនៅតាមដងផ្លូវនេះផងដែរនិងដើម្បីលើកមុខលើកមាត់របស់ទីប្រជុំជនអ្នកលឿងស្រុកពីមរោយើងផងទោះជាយ៉ាងណាក៏ដោយលោកស្រីសេងទៀងអភិបាលស្រុកពីមរោបានឲ្យដឹងនៅព្រឹកថ្ងៃទី19ខែមេសាថាបញ្ហាសំរាមនេះលោកស្រីបានចុះពិនិត្យមើលរួចហើយនឹងកំពុងតែកោះប្រជុំមន្ត្រីពាក់ព័ន្ធដើម្បីដាក់ផែនការចុះធ្វើអនាម័យប្រមូលសម្អាតទីតាំងទាំងអស់នេះនៅក្នុងពេលឆាប់ៗនេះហើយគឺមិនទុកបង្អង់យូរនោះឡើយព្រោះវាជាសោភ័ណភាពដងផ្លូវផងនិងជាមុខមាត់របស់ស្រុកផងដែរក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង